សារតែនៅលើភ្នំបូកគោវាអត់មានសេវាដាច់សេវាខ្សោយដូច្នេះស្មារភាពក៏ធ្វើការថតវីដេអូទុកជាអនុស្សាវរីយ៍ឥឡូវកំពុងតឡើងសឹមសឹមតាមជើងភ្នំបូកគោមានញោមឃីនាងជាអ្នកបើកឡាន នៅលើភ្នំបូកគោស្មាឃើញមានដូចជាឃើញរូបសំណាកជាម៉ៅធំ ណា ហើយភ្នំសំពៅ5ផ្លូវវាងវងវាងវង ទៅបាត់ចុះបាត់ឡើង បើសុកេហៅផ្លូវពុះផ្លូវពុះគឺខ្យល់អើញោមមកប្រទេសកម្ពុជាខ្ញុំដើរសពខេត្តហើយទៅនៅទេ ណានៅបៃលិនអីសោះ បៃលិនបៃលិនបៃលិនខេត្តណាគេខេត្តបៃលិនហ្មង បែងបៃលិន បៃលិនកោះកុងអីទៅអស់ ទៅ នៅ អស់ កោះកុងពងសោមបូកគោរណគិរីមណ្ឌលគិរីអី ទៅនៅបៃលិនយ៉ាងដូចជាឡោះចង់ទៅលេងបៃលិនមានមានពូវត្តនៅបៃលិន អូអានេះគេជួសជុលហើយទៅនេះទៅហ៊ានឡានពីរជួសគ្នាតើកើតទេ បាទ វាចិត្ត មកទៅដល់វាចេញពីអិច ភ្នំបូកគោខាងលើខាងលើនេះអត់មានជីងថតទេខ្ញុំអត់មានជីងថតទេណា ណា អត់មានជីងថតរូបទេណា អត់ទេ អត់ទេណា មានថ្ងៃបុណ្យ ថ្ងៃបុណ្យថ្ងៃទៀនមាន អូត្រង់ថ្ងៃបុណ្យ អញ្ចឹងមិនដឹងថាម៉េចទេណា ប្រហែលជាអត់ទេ មានដែរអត់ទេសុខបោកទៅតែមាន ព្រោះនៅវានៅវាមានទូរស័ព្ទគ្រប់ដៃឯង ទូរស័ព្ទគ្រប់ដៃប៉ុន្តែទូរស័ព្ទมันដូចកាមេរ៉ាដូចទេ ដូច អឺថតផ្លូវការគឺកាមេរ៉ាគឺផ្លូវការទូរស័ព្ទធ្វើថតបានលេងទុកមើលនៃឯងឯង វាវាតូចជីវាតូចពេក តូចពេក ណាអត់ច្បាស់យើងចង់ពង្រីកយើងចង់អីវាបែក ដូចស្មាឃើញរូបថតនៅផ្ទះញោមរូបថតជាមួយកូន3នាក់ ណា ហ្នឹងមានថតទូរស័ព្ទទេ តែទៅថតនៅ តាម កាមេរ៉ាគេ ថតទូរស័ព្ទមិនអាចច្បាស់ដល់ម្ល៉េះទេ តែយើងមុនផ្លូវឯងបបេះបេះអានេះនេះតូចយើងចឹងបានតែទៅទៅ ណាដែលពួកអាមេរិកហ្នឹងគាត់ឲ្យទៅអាមេរិកដែរតា ឲ្យខ្ញុំឲ្យឲ្យគេ គាត់ឲ្យយកកូនទៅមើលជាបានអាមេរិកណា អូនដៃពិការហ្នឹង ចាដឹងមិនឲ្យសម្ភារចឹងកូនកូនគេគ្រប់គ្នាកូនយកដល់4នាក់ 4នាក់ មី3នាក់សម្ភារជាប់ដល់កណាឲ្យកណាទៅដល់កូនអត់ឲ្យទៅ បាទ អញ្ចឹងម៉ែថាអត់ទៅទេចឹងណា ជឿកូនទៅឲ្យដល់អីអត់ទៅទៅ ថ្ងៃណាទៅយកវីសាអញ្ចឹងណាណាណាអត់ទៅអត់ឲ្យកូនទៅចឹង កាលណាបើកូនទៅទៅម្នាក់ឯងខ្ញុំ បើសិនអត់ឲ្យទៅទៅកណាទៅម្នាក់ឯង ទៅម្នាក់ឯងហ៎ ទៅជាមួយអង្គការ ទៅមកអង្គការចឹងទៅទៅទៅ អត់បានកូនទៅដែរទៅដែរ អត់គោលបំណងគឺដើម្បីចាប់បានកូនទៅ ទៅបានកូនទៅ ដល់ពេល ដល់ធ្វើសម្ភារកូនទៅជាកូនធ្លាក់ កូនធ្លាក់ទៅវិញ ណា អញ្ចឹងទៅដូចទៅចៅកូន ទៅចៅកូនទៅទៅអត់ប្រយោជន៍ទៅ ទៅ អី ប្រយោជន៍ធ្វើអី ណា ចង់ស្វាដល់ច្រើនណាស់ ច្រើនខ្ញុំ គេរហូតជីចឹង វាជួនណានេះក្លាប់ឲ្យអីស៊ីជួនណានេះយកទៅបយមកកែបមកអីចឹងណា អូ យកមកលេងអីឆ្វាវាធ្លាប់ជីកអីចាំជីក អត់ដាក់ជេងមកនេះអង្គុយចាំ ដាក់ដូងមួយបោះវាស៊ីដូងស្វា ជីកចេះជីក សដើមឈើព្រៃស្រោងស្រាងនៅស្រុកអាមេរិកខ្ញុំអត់មានដើមឈើអញ្ចឹងទេមានទេ ជឿខុសគ្នា វាតាមឈើមុំមុំវាអត់ធន់នឹងត្រជាក់អីវាស្លាប់ត្មងដូចដើមស្វាយដើមព្រីងមិនដឹងនៅណាមិនដែលឃើញទេដើមស្វាយដើមព្រីងដើមថ្នោតដើមដូងអត់ឃើញមាន ណា ប៉ុន្តែផ្លែឈើមានផ្លែឈើមានទាំងអស់សពគ្រប់ តែជឿវាទៅពីយើងទៅ តែយកពីណាមកទេ ថៃវៀតណាមអីហ្នឹងតាមមើលក៏ផ្លែស្វាយផ្លែអីបាត់លោកម៉ែយើងនេះកាលយើងគេបាត់ គេបាត់ ដែលអត់មានតាមធ្វើផ្លូវហ្នឹងនេះនៅមានភូមិវានៅដែរផ្ទះគេនៅគេធ្វើចំការធ្វើអីដល់ដល់គេអភិវឌ្ឍអាបុគ្គលហ្នឹងគេលេងឲ្យមនុស្សចាប់ដីនៅលើហ្នឹង ចាំបាច់ដែរ តែគេនេះមានដាំណោះដាំតរេនេះ អូនេះដាក់ពពកវិល ណា បកគោពពកវិលហើយអំពីពពកវិលក៏បានបកគោក៏បាន ណាបុគ្គលវាមានកន្លែងវា ដូចថាពេលចូលអាប់ឡើងដល់លើប៉ះពពក ណា ប៉ះពពក ប៉ុន្តែខែនេះវាក្តៅ អត់មានទេចឹង ខែប្រាំងខែផ្សារជួនកាលវាហោះអញ្ចឹងមកដល់បាសភ្នំ មកប៉ះអឺកកវាតិច មើលឃើញ បើឡានចឹងមើលអត់ឃើញទេកក មើលឃើញ ឃើញ បើកភ្លើងចុះកកពេញអស់ទេ ពពកអាត្មា ក្រុមកកចា បាទ សមកអត់បីទៅអស់ចឹងណា សិតតែដើមឈើ ណា ដាក់អានែងគេការពារសុវត្ថិភាព បាត់ភាពយើង កញ្ចក់នេះគេដាក់មើលឃើញម្ខាងទៀត ណាឃើញមកពីនោះយើងអត់ឃើញ អូញោមមកនៅបកគោតាំងពីឆ្នាំណាញោម ណាមកមកនៅនេះតាំងបោះឆ្នោតហើយ93 93 ណា 93អាត្មាទំកើតបាន2ឆ្នាំ93មកកើត91 92 93 កណា92ចប់ណាជាឡាយហើយ 92ចប់មហាវិទ្យាល័យហើយ ណា93បានចេញមកធ្វើការ បាទ ណារៀនចប់92ពីដល់ពី20 23អីចឹង31ឆ្នាំហើយ 30ឆ្នាំនឹង31បង31បើថា30 31 31ទៅមក32 ណា32ហ្នឹង ពួកឡាននេះនឹងគេឡើងពីស្មានណាមិនចុះមកវិញហើយ គេអាចដេកនៅលើនោះបែរ អូ តាមមើល ដេកលើហ្នឹងមក ណា មិនស្រួលតែសម្រាប់ថ្លៃហើយមិនស្រួលលើហ្នឹង អត់ដឹងមិនដែរអត់ដែរដេកផង អត់ដែរដេកផង ណាដូចថាផ្ទះយើងនៅនេះយើងអត់សូវដឹងរឿងទេ បង បើសិនគេនៅឆ្ងាយឆ្ងាយអញ្ចឹងគេដឹងរឿងផ្ទះនេះផ្ទះនោះតែយើងមិនធ្លាប់អាចដែលដេកនឹងផងឧបមាថាអ្នកក្រសួងអីមកយើងដឹងតែផ្ទះអ្នកដែលយើងធ្លាប់ទៅហ្នឹងតែមកសួរយើងឲ្យគេទៅសម្រាប់ហ្នឹង បង អញ្ចឹងយើងអត់សូវដឹងផ្ទះយើងបញ្ចប់អញ្ចឹង ពីឆាន់អាហារនៅលើកញ្ចុះរួចហើយអឺលោកតាខីនាងបានជូនទៅមើលកន្លែងវាលស្រែ100តែប៉ុន្តែវាលស្រែ100នឹងឯងធ្លាប់លើនៅក្នុងបទចម្រៀងគេច្រៀងណាវាលស្រែ100តែប៉ុន្តែវាលស្រែ100នៅកពតញោម ខ្ញុំមកពោ នៅភ្នំបូកគោសោះ បាទ វាស្រែ100ហើយដូចឃើញមានកន្លែងស្រែអំបិលក៏នៅនឹងដែរស្រែអំបិលវាស្រែ100ហើយមិញឆាន់នៅលើកញ្ចុះគេមានមហូបដូចជាសឡសឡប្រហើសឡប្រហើកាពាំងហើយនឹងត្រីងៀតបាយហើយនឹងអឺសមសមអាំងឆ្ងាញ់ណាស់ព្រោះញោមនប់រត់ត្រីជាប្អូនរបស់ញោមនប់សុភាបានធ្វើឲ្យត្រៀមទុកតាំងពីផ្ទះម៉េះព្រោះគាត់ដឹងថានៅលើភ្នំបូកគោវាពិបាករកកន្លែងញ៉ាំបាយអញ្ចឹងរៀបចំដាក់បាយដាក់ទឹកដាក់ដូងនឹងពេញឡានជូនដំណើរហើយបានឡើងទៅលើកំពូលភ្នំបូកគោបានថតរូបនៅមុខរូបសំណាកលោកយាយម៉ៅផងដែរ អី អូ ផ្លូវហ្នឹងគេនេះដែរ ខ្ញុំតាតែអាការទេហ្នឹងហើយគេ អឺបាយយើង ចុះអាយ៉ៃធ្វើខើកើតទេ កើត កើតទេ គេដាក់ឲ្យយើងមកពីនេះមក អើចុះចុះរុញទាំងអស់គ្នាមករើម្ដុំម្ដុំចេញ អេប្រាប់មកចូលអត់ប្រាប់ អត់ប្រាប់ មេយើងអត់ប្រាប់យើង បាទ អត់មានដាក់កន្លែងណា ដល់នោះវា ហ្នឹងហើយតែពិតទៅជីឡានហ្នឹងឯងប្រុងទៅលេងកន្លែងវាលស្រែ100ប៉ុន្តែពេលមកដល់ពាក់កណ្ដាលហ្នឹងស្រាប់តែគេបិទបិទពាំងផ្លូវមិនឲ្យទៅហ្មង មក ឥឡូវត្រឡប់ទៅវិញណាហ្នឹងហើយផ្លូវពិបាកវាកលិកកលុកកលិកកលុកកលុកកលុក ចាំមើលផ្លូវកាត់ចាំរណាទៅ បាទ អូដាក់ទៀតដែរបារ៉ាស់ទៀតដែរ មិនអីញោមប្រចាំទៅក៏វាប៉ុណ្ណឹងបានណា វាដាក់តែនោះតិចនេះតាមទៅទៅរួចតែវាអត់ឲ្យទៅ ប្រហែលជាបើយើងទៅពិបាកមានបញ្ហាគេមិនឲ្យទៅ ចាំមើលយើងមើលនេះអត់ដែរណាចាំចុះទៅតាមនេះ មិនមែន ញោមបាច់ទៅញោមក៏បី អត់ទេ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  ក៏ពិបាក អត់អីគេអត់ទេនេះអត់ទេ អាហ្នឹងដែរ ឡាននេះម៉ាប់លិចលុកលិចលុកទៅអាហ្នឹងគេម៉ាប់ឲ្យយើង តែ ចុះ ចំណោតអីហ្នឹង អត់ទេ ញោមបាច់ទេបាច់ទៅ ចំណោតខាងមុខ អត់ទេអត់ទេអត់ ប្រយ័ត្នអាយ៉ាកើត ទេអត់ទេដល់អត់អីកើត យ៉ាចំណោទខាងមុខ បើ អត់ទេអត់ទេ សង្ស័យផ្លូវហ្នឹងគេអត់ឲ្យចុះព្រោះការដ្ឋានគេដែរ ញោមកុំអីតែអាសំវញោមបាច់ទៅ អត់អីទេអត់ដល់ដានដានគេទៅដល់ អើយ អត់ឃើញដាក់ណា ដានឡានដានឡានដានម៉ូតូ ផ្លូវកលិកកលុកលាកលាកកុំដោយសារអាត្មាមកពិបាក អត់ទេ ខ្លួនណា ឡានអាត្មាអាឡានកណាតាតាអញ្ចឹងចុះចុះតែទំនប់ហ្នឹង ផ្លូវកលិកអូ ទៅនោះទៅនោះក៏យើងបាក់ឆ្លងនឹងអូអានេះអត់មែន អូយ អត់ទេ អត់ទេ អត់អញ្ចឹងបានវាអត់អត់ឲ្យអត់ដាក់ប្រា បាទញោមអាយ៉ាអាយ៉ាទៅវិញកើតទេ អីកើតអី ប្រយ័ត្ន ទៅមុខ កុំទៅកុំទៅ យ៉ាទៅដល់ យ៉ាកើតកៀងនៅ ផ្លូវ ហ្នឹង ហ្នឹងគេជិះតាមនោះប៉ុន្តែជិះចូលតាមការដ្ឋានគេ យើងអត់ទេវាដល់ដល់មុខមកជួបគ្នា ចា តែរវល់ យើងប្រុងប្រុង មុនវាអត់ដែរចឹង បាទ ទៅចោលវាឯចំ ហ្នឹងហើយទោះបីជាផ្លូវកលិកកលុកកលាក់ប៉ុណ្ណាក៏តានៅតែខំប្រឹង ខុសខុសផ្លូវឯងមកវា ខំប្រឹងបើកឲ្យដល់កន្លែងវាស្រែ100 នេះអានេះនេះអត់ខ្ញុំដាក់ដាក់ញ៉ាទៅអត់បាន អេវាវាគិតថាយើងមកអញ្ចឹងយើងថយ ថយ អឺដល់យើងអត់ថយយើងមកមុខទៀតអញ្ចឹងប្រហែលជាមានរឿងអីបានគេអត់អត់ថយ បាទ មិនមិនដឹងថាយើងចង់ទៅស្អី អ្វីអ្វី ឡានរត់យើងយើង មកទេខ្ញុំបាច់ទៅទៅមុខខ្ញុំ ទៅមួយទៀតទៅ បាច់ទៅបាច់ អូទៅតាមផ្លូវនេះមែនទេ បើតាមស្មាបកទៅវិញបងខ្ញុំក៏មានសង្ស័យច្រើនបកទៅ នេះនេះមិនទៅរួចបែរនេះ កុំវិញខ្ញុំបាច់ទេ អរេដើរដល់ផុតយើងមានអី មុនធ្លាប់ដើរ ដើរឲ្យចាក់ណាស់ ផ្លូវគេវាមានឆ្លងកាត់បានទាំងអស់ បានណាវាដល់នេះវាជួបគ្នាទេនោះជួបគ្នាម្ដុំម្ដុំឲ្យយើងឈប់អឺហ្នឹងហើយវាជួបគ្នាវិញហ្នឹងគ្រាន់តែពេលដូចពុះដីលោលក់អញ្ចឹងផ្លូវដល់នេះមិនឡើងចុះហ៎ កុំខ្ញុំខ្ញុំកុំខ្ញុំកុំកុំ ខ្ញុំកុំកុំខ្ញុំ អរេអរេចាំមើលខ្ញុំមើលនេះទៅច្រកនេះរួចហ៎ កុំខ្ញុំទៅតាមតាណា នេះ យើង ពេលអត់ទេ អត់ទេយើង អត់អត់ មកសំវល់ខ្ញុំ ណាអត់ទេ អត់ទេរួចទេនោះ អត់ទេអត់ទេតាទៅកន្លែងដើមវិញខ្ញុំ អត់ទេ ខ្ញុំ ស្រួលណា បាច់ទេថ្នមថ្នមវិលទៅកន្លែងដើមវិញខ្ញុំប៉ុណ្ណឹងអាត្មាវា ចុះចុះផ្លូវនេះ នេះចុះនេះបានណែណែនេះយើងមើលពីលើឃើញនេះណាអត់ទេច្រកនោះវាហុយហុយហុយគួចឡានអត់ក្រោយ នេះនេះចុះចុះនេះចុះអានោះមិនចុះខកវិញទេ ទេមិននេះទេឡានយើងទៅណាក៏បាន ប៉ុណ្ណឹងអាត្មា បានទេមិនតាមវាបាន ហ្នឹងហើយ ខ្ញុំរត់ឡើងយើងឡើងយើងទៅវាបា អានោះឡានទេណាខាងទេ អឺទៅណាទៅនោះស្អីហ្នឹងយើង ចុះ អឺចុះទៅនោះ មកបានអត់មក បាននោះ មានតាមសឹកសឹកឡើងខ្លោ នោះចោតបៀអីយោណោនោះថងក៏នេះដែរណោ បាទ ទៅໄວក្នុង វៃវៃយាលាយអស់ហើយណា ហ្នឹងសឹកថៃហ្នឹងលោក ព្រៃ ព្រៃហើយថ្មដូចមកមកខ្នងមកខ្នងអីមកដូចដប់ដប់ដប់ចឹងហ៎ បាទ ហើយវៃខ្ទេចខ្ទីអត់វៃ ផ្លូវឡើងនេះណា ហ៎ ផ្លូវឡើង មកចំហ្មងហ្មង គេលាក់លោកលាក់ មីមីមីឆ្ងល់ហើយចុះតាឡានហ្នឹងទៅទៅមើលដីណាមែតាមមើល មើលគោដល់អស់អិចណាណាថ្មីនេះសត្វព្រៃស្ដោ ព្រៃចឹងព្រៃ កូន បាទ ព្រៃយើងនេះក៏របៀបមិនដូចព្រៃយើងក្រោមហ្នឹងមួយ បាទ អាហ្នឹងវាអត់ដូចព្រៃយើងក្រោមទេ នេះដីធម្មជាតិទេនំវានេះចឹង ជោគឆាយ ចូលអាភ្នំអាដីថ្មគេយកពីលេងសេម្ចាស់អា អត់ទេកាលមុនតែកន្លែងយើងថ្មអញ្ចឹងដូចចឹងដល់ហើយកាយអានោះចេញបែរជាថ្ងៃក្រោយទៅបាត់បងធ្វើបុរីធ្វើអីចឹងទៅមុខនោះមានកន្លែងគេពុះដីធ្វើមកបុរីធ្វើអីឡាននេះវាខ្ពស់ជាងអាឡាននេះវាមិនសូវអីទេ ដោយសារអាត្មាមកបើកជាជាជាកលិកលកលៈ ធ្លាប់ស្រុកគេស្រួល អមែនទេអាត្មាខ្លាចឡានតាខូច អឺអត់នេះស្រុកគេឡានខូចបែបថ្លៃណាមើល អឺស្រុកគេដូចជាគេមាន insurance ខ្ញុំ ណា គេមាន insurance អញ្ចឹងនិយាយបើពេលឡានយើងមានបញ្ហាក៏បុកគ្នាអញ្ចឹងគឺ គេធ្វើ insurance គេចេញឲ្យទាំងអស់គេចេញឲ្យគេសងអ្នកអ្នកក្នុងឯងទៀតណាអ្នកអ្នកអ្នកត្រូវគេបុកហ្នឹងណា ណា ប៉ុន្តែត្រូវបង់ insurance ប្រចាំឆ្នាំមួយឆ្នាំត្រូវបង់ ឡានថ្លៃ អូនេះមិញចាប់ការតែត ណែ កូននេះ ចុះកើតប៉ុណ្ណាដូចឃើញខ្ពស់ពេកអញទេ អត់ទេ ខ្ពស់ពេក អូណាប៉ានេះចុះ ណែចានេះ ចោ ស្រួលចឹងមិញចឹង ឬចោល ស្រួលជាងឲ្យមើលទៅ អត់អីទេថងណាក៏ចោតខົບលុបយើងបាត់តិចទេ អរគុណខ្ញុំណាអរគុណខ្លាំងមែនតើមួយថ្ងៃបើកជាជាតិជាឈរកលិចកលុកកលៈ អត់ទេអាហ្នឹងដល់អញ្ចឹងបានដឹងដឹងច្បាស់ ច្បាស់ មកអស់ហើយចា ឥឡូវគេលេងចូលដុតអស់ហើយ នេះអាផ្លូវចូលចូលមិញចាហ្នឹងហើយមក អឺ មករួច មុខទឹក បាទ តែមិញយើងចង់ចុះនេះបែបតាមមើលហ៎ ហ្នឹងហើយហ្នឹង អឺ ហ្នឹងទៅដល់វាស្រែ100យល់ไหม ដល់ដល់ហើយអាកន្លែងកន្លែងដាក់ប្រាប្រាហ្នឹងមករួចបែបប៉ុន្តែប្រហែលជាអត់ឲ្យបើកបានដាក់ប្រាគេទេ បាទ អេអត់ដាក់ប្រាមករួចឯង នេះផ្លូវកោងចុះឡើងចូលឡើងនេះនេះគេធ្វើកាត់ភ្នំនេះ ណាលើភ្នំហ្នឹង លើភ្នំហ្នឹងឯង លើភ្នំហ្មងហ្នឹងលើចំ ចំ លើផុតខ្ពស់ហ្មង នៅស្រុកខ្មែរយើងមានផ្លូវជីកាត់ក្រោមដីទេ អត់ទេ អត់ទេស្រុកបើស្រុកបារាំងអាត្មាឃើញមានវែងឆ្ងាយហ៎ជីកាត់កាត់ អាមេរិកស្រុកអាមេរិក អាមេរិកមានដែរញោមនិយាយចំជីកាត់រូបភ្នំហ៎ ណា គេវាគេទៅផ្លូវកាត់រូបភ្នំ គេជិលវៀងវៀងឆ្ងាយបើយើងយកអត់ជិលឆ្ងាយនិយាយអត់ចេញ តែញោមមិនមិនអន់នេះស្រុកខ្មែរយើង រត់យើងខ អត់អីទៅទៅមួយថៃដល់ដល់គ្នាហើយណា អេវារត់យើងខជាងអឺរត់ខជាជនជាជនណាគេមានគេមានណាបាត់ដីយើងនេះដូចថ្លៃជាងដីអាមេរិកហ្នឹងណាមើលហ៎ អូរឿងកន្លែងមកអត់ដឹងហើយរឿងដីនេះ ដីអានេះចូលមកការ៉េយើងនិយាយដល់កពតទេ កពត កពតដូចគ្មានក្រុម70រៀលអីបាទទេតាមមើល មកការ៉េ70រៀល ណា បាទ អាហ្នឹងអាហ្នឹងអាអាថោកបំផុតណា ថោកផុតទៀត ណា ក្នុងទីរួមខេត្តដែរ ក្នុងទីរួមខេត្តបាត់អាមេរិកវានៅជុំជនដឹងថ្លៃមិនដែរជុំជន បានឈប់នៅកន្លែងវាលស្រែ100តែបើទៅវាលស្រែ100អត់មានស្រែទេសិតតែដុំថ្មឈ្មោះថាវាលស្រែ100ប៉ុន្តែដល់ពេលមកដល់ដុំថ្មត្រួតលើគ្នាហ្នឹងហើយ អានោះកន្លែងកន្លែងមួយដែរ បង អាកន្លែងយើងចូលបែបនេះណាយើងអត់ចូលទេបែកហ្នឹងណា បងបង ណា អានោះកន្លែងហ្នឹងអាកន្លែងយើងចូលទៅដល់ឲ្យផ្លូវផុតដល់អាផ្លូវផុតយើងចុះចុះទៅនោះផ្លូវផុតណា មួយផ្លាគេទៅសេ អាអានេះយើងទៅនោះវិញអានោះយើងទៅផុតទេនោះ ផ្លូវនេះគេថាផ្លូវទៅកាស៊ីណូចាស់ អានេះ អូនបើក វត្តសំពៅ អា 5វាលស្រែ100មែន បាទ100ប៉ុន្តែអាចដូចគ្នាណា អង្គកន្លែងជំរងគេធ្វើ បាទអាហ្នឹងជីទៅដល់ឲ្យផុតនេះតាផុតតហើយអូនណា តលហ៎ តអានេះទៅ100ចុះทางណាអានេះទៅបឹងចុះทางណា ផ្លូវ បែបនេះ ផ្លូវទៅកាស៊ីណូចាស់គេមិនគេ កាស៊ីណូ បាទ លោកបងអានេះចុះទៅបឹងណាទេ តាណាក៏បានដែរផ្ញើផ្ញើខ្លួនញោមហ្នឹងណាដាក់ណាក៏បានដែរ អេមានតែនេះដូចវាផ្លូវចុះមួយបែរណោះ ខ្ញុំភ្លេចណា ផ្លូវចុះទៅបឹង នេះទៅទៅតាមផ្លូវ អេទៅទៅណាគេទៅមិនស្អីយើងទៅទៅ ហ្នឹងហើយ គេជិះ តាមតបឹង អើចាប់មកក្រោយក៏បាន មកវិញវិញខាត គេជិះ ខានពេលហត់ទៀត អត់ទេវាអត់បានគ្រប់កន្លែង មណីយដ្ឋានបូកូវាតតថ្ងៃប៉ុនមកមនុស្សច្រើន មែនប៉ុនមកប៉ុន តែធម្មតាអត់គេច្រើនទេ ថ្ងៃបុណ្យនឹកមកពេញ ពេញព្រៃ ពេញព្រៃហ្មង បាទ ពេញព្រៃកាលទៅមកតាមអារបៀបតិចតិចណា បាទ ណាជីជីតែឆ្នាំល្ងាល្ងាដល់ចុះវិញជិលនៅអីងាពេក ចឹងឥឡូវបូកូចង់ចង់ឡើងម៉ោងស្មានណាក៏បានដែរណា មកមកមក ម៉ោង10ជប់ក៏បានដែរ ណាឲ្យតែយើង អត់យើងហ៊ាន ឲ្យយើងមានកិច្ចការយើងមិនដឹងយើងមកទៅអី នឹងមកធ្វើអីបើ ណាមានលេងកាស៊ីណូ ទីកាស៊ីណូ ឥឡូវនឹងមានមានអត់យើង អត់ អត់អ្នកលេង មានបញ្ហាអីទេសន្តិសុខហើយបង បាទ មានបញ្ហា អត់ទេ ពីគាត់ថាការឆ្នាំអាត្មាមកលេងគេបិទគេមិនឲ្យ បាត់ ឡើង បាត់ដោយសារ